ក្មេងៗទាំងនេះកំពុងតែសិក្សានៅក្នុងសាលាភាសាអង់គ្លេស Village ឬហៅជាភាសាអង់គ្លេសថា Village of English School ដែលមានទីតាំងនៅក្នុងភូមិតានួននៅក្នុងឃុំពោធិ៍រៀលស្រុកបរសែតនៃខេត្តកំពង់ស្ពឺសាលារៀននេះត្រូវបានបង្កើតឡើងដោយយុវជនចំនួន4នាក់កាលពីពាក់កណ្ដាលឆ្នាំ2016លោកស្រីសារ៉ែនគឺជាស្ថាបនិកម្នាក់នៅក្នុងចំណោមយុវជន4នាក់ទៀតដែលចូលរួមបង្កើតសាលារៀននេះបានឲ្យដឹងថាមូលហេតុបង្កើតសាលារៀននេះឡើងព្រោះចង់ផ្ដល់ឱកាសអប់រំដល់ក្មេងៗជនបទឲ្យចេះជំនាញកុំព្យូទ័រនិងភាសាអង់គ្លេសនិងមានភាពក្លាហានដូចក្មេងទីក្រុងដែរពួកយើងអត់បានរៀនអង់គ្លេសនិងកុំព្យូទ័រទេអង្កាលយើងនៅរៀនដោយពួកក្មេងៗឥឡូវយើងដល់តែចប់ទី12ទៅរៀននៅមហាវិទ្យាល័យបានយើងឆ្លៀតរៀនអង់គ្លេសរៀនកុំព្យូទ័រអញ្ចឹងយើងគិតថាបើនៅពេលដែលពួកខ្ញុំមើលមកក្រោយវិញហាក់ដូចជាក្មេងៗនៅតំបន់ស្រុកសែនហ្នឹងគឺគាត់នៅតែដើរតាមអា step ដែលយើងដើរតាមវិធីសាស្ត្រដែលយើងដើរគឺគាត់រៀនសាលារដ្ឋហើយគាត់ចប់ថ្នាក់ទី12បានគាត់រៀនអង់គ្លេសអីអញ្ចឹងមានឱកាសរៀនកុំព្យូទ័រអញ្ចឹងសម្រាប់ខ្ញុំគិតថាវាយឺតពេលសម្រាប់គាត់អញ្ចឹងគាត់ទៅភ្នំពេញគាត់ត្រូវប្រឹងរៀនខ្លាំងគាត់ត្រូវស្វែងរកការងារផងអីផងអញ្ចឹងពិបាកអញ្ចឹងគាត់ថាយើងគួរតែផ្ដល់ឲ្យពួកថាលោកស្រីសារ៉ែនឲ្យដឹងថាអ្វីត្បិតតែសាលារៀននេះស្ថិតនៅតំបន់ជនបទតែសាលារៀនភាសាអង់គ្លេស Village មានលក្ខណៈពិសេសដែលជួយឲ្យក្មេងជនបទងាយស្រួលរៀនបានយើងមានកម្មវិធីសិក្សាដែលប្លែកពីសាលាដែលធ្លាប់មាននៅជនបទខ្ញុំគិតថាប្លែកជាងសាលានៅជនបទតែសាលាភ្នំពេញយើងគិតថាប្រហែលជាមានសាលាគេមានអញ្ចឹងដែរអញ្ចឹងណាយើងបញ្ចូលកម្មវិធីកុំព្យូទ័រកម្មវិធីយើងគឺធ្វើម៉េចឲ្យក្មេងហ្នឹងគាត់លេងផងរៀនផងព្រោះយើងអង្គុយគិតថាតើក្មេងហ្នឹងរៀនរបៀបម៉េចឲ្យវាឆាប់ចេះឲ្យពួកគាត់ឆាប់ទទួលបានចំណេះដឹងអញ្ចឹងយើងគិតថាដូរពីមុនគ្រូគាត់កាន់សភៅសរសេរឲ្យគាត់អានតាមអ្វីដែលគាត់ចេះដឹងក្មេងហ្នឹងគឺការរៀនរបស់គាត់ហ្នឹងវាយឺតការអានហ្នឹងអាចខុសអញ្ចឹងយើងព្យាយាមបរៀនតាមប្រព័ន្ធកុំព្យូទ័រភាគច្រើនកម្មវិធីរបស់យើងគឺ follow តាមប្រព័ន្ធកុំព្យូទ័រមានថាគ្រូនៅថ្នាក់ហ្នឹងគាត់មានសភៅបរៀនអញ្ចឹងទៅហើយគាត់អាចចាក់កុំព្យូទ័រនៅតាមបន្ទប់មួយឲ្យក្មេងហ្នឹងមើលឲ្យក្មេងហ្នឹងរៀនហើយនៅក្នុងបន្ទប់ lab បន្ទប់កុំព្យូទ័រហ្នឹងគឺយើងមាន game យើងមានអីឲ្យគាត់រៀនរំលឹក review អ្វីដែលគាត់បានរៀននៅថ្នាក់អញ្ចឹងគាត់មកដូចជាមានអារម្មណ៍ថាគាត់លេងអញ្ចឹងគាត់មកចុចដូច color អញ្ចឹងគាត់ចុច color ហ្នឹងគេអានថា make blue អីចឹងទៅអាហ្នឹងជា game គាត់លេងប៉ុន្តែគាត់ស្ដាប់ទៅគាត់ចេះហើយគាត់សប្បាយសាលារៀនភាសាអង់គ្លេស Village មានកម្មវិធីសិក្សាពីរកម្រិតគឺកម្មវិធីសិក្សាថ្នាក់ពេញម៉ោងភាសាអង់គ្លេសនិងកម្មវិធីសិក្សាថ្នាក់ភាសាអង់គ្លេសក្រៅម៉ោងកញ្ញាជួនស្រីតូចគ្រូបង្រៀនផ្នែកភាសាអង់គ្លេសនៅសាលារៀននេះនិយាយថាភាគច្រើនការអប់រំដល់កុមារជនបទនៅមានកម្រិតដោយសារកត្តាជីវភាពគ្រួសារឬកង្វះព័ត៌មានជាដើមកញ្ញាស្រីតូចរីករាយផ្ដល់ការអប់រំដល់កុមារនៅទីនេះព្រោះចង់ជំរុញឲ្យពួកគេអាចប្រកួតប្រជែងនៅក្នុងទីផ្សារការងារនាសតវត្សទី21នេះបានដោយសារតែទី1ក្មេងៗនៅតាមជនបទគឺឪពុកម្ដាយគាត់មានកម្រិតជីវភាពនៅមានកម្រិតនៅឡើយគាត់អត់មានលទ្ធភាពទៅឲ្យកូនគាត់ទៅរៀននៅភ្នំពេញដែលចូលរៀននៅសាលាមានតម្លៃថ្លៃនោះទេអញ្ចឹងគឺខ្ញុំចង់បណ្ដុំបណ្ដាលក្មេងៗនៅតាមជនបទឲ្យគាត់យល់ដឹងអំពីភាសាអង់គ្លេសដោយសារតែភាសាអង់គ្លេសហ្នឹងគឺជាភាសាដែលគេប្រើប្រាស់ជាសកលអញ្ចឹងនៅពេលដែលគាត់ធំឡើងបើគាត់អត់ដឹងភាសាអង់គ្លេសគាត់អត់ចេះភាសាអង់គ្លេសគឺគាត់អត់អាចរកការងារបានទេហើយដោយសារតែប្រទេសយើងគឺជាប្រទេសចូលសមាហរណកម្មអាស៊ានសមាហរណកម្មគឺគេត្រូវការប្រើភាសាអង់គ្លេសជាសកលសាលាភាសាអង់គ្លេស Village បច្ចុប្បន្នបណ្ដុះបណ្ដាលកុមារបានជាង300នាក់ហើយសាលារៀននេះតម្រូវឲ្យកុមារបង់ប្រាក់តិចតួចទៅតាមលទ្ធភាពរបស់ពួកគេកុមារដែលមករៀនភាសាអង់គ្លេសនិងកុំព្យូទ័រក្រៅម៉ោងនៅក្នុងសាលាភាសាអង់គ្លេស Village នេះពេញចិត្តចំពោះសកម្មភាពបង្រៀននៅទីនេះសាលាហ្នឹងបច្ចេកទេសល្អហើយអាចធ្វើឲ្យខ្ញុំចេះដល់ថ្ងៃហ្នឹង
ជួនកាលម៉ោងទនេគាត់អាចចូលប្រហាត់កុំព្យូទ័របានបង គ្រូបង្រៀនរួមរៀនចៃចេះ ABC លោកស្រីខែមស្រីទួចជាអាណាព្យាបាលសិស្សត្រេកអរពេលដែលឃើញយុវជនដែលទើបបញ្ចប់ការសិក្សាសុខចិត្តបោះបង់ការងាររបស់ពួកគេនិងចំណាយធនធានផ្ទាល់ខ្លួនមកបង្កើតសាលារៀនជួយអប់រំដល់កុមារនៅជនបទឃើញថារៀននៅទីនេះគឺល្អកូនក្មេងរៀនអីវាចូលចិត្តមករៀនដូចថាមានភាពដូចថាមាន ABC សូត្រចាក់ក្នុងកុំព្យូទ័រឲ្យមើលអញ្ចឹងក្មេងវាឆាប់ចាប់បានអញ្ចឹងចាម្ល៉េះហើយវាចង់មករៀននៅទីនេះកុមារមិនថារស់នៅតំបន់ទីប្រជុំជនឬជនបទដាច់ស្រយាលនោះទេគឺមានសមត្ថភាពនឹងអាចចូលរួមចំណែកអភិវឌ្ឍសង្គមបានដូចគ្នាប្រសិនបើពួកគេទទួលបានឱកាសដូចគ្នានេះបើតាមការលើកឡើងរបស់លោកស្រីសារ៉ែនស្ថាបនិកសាលាភាសាអង់គ្លេសវីលីតរូបនេះក៏ចង់ឃើញយុវជនដទៃទៀតដែលបញ្ចប់ការសិក្សាគួរតែគិតធ្វើអ្វីដែលខ្លួនអាចធ្វើបានដល់សង្គមនិងទីកន្លែងកំណើតរបស់ពួកគេសម្រាប់ពួកខ្ញុំគិតថាជីវិតហាក់ដូចជាបេសកកម្មមួយដែលយើងត្រូវធ្វើអីគេមួយដែលវាមានប្រយោជន៍សម្រាប់សង្គមយើងវិញជាជាងគាត់ណាធ្វើការដើម្បីយកប្រាក់ខែអញ្ចឹងខ្ញុំគិតថាពួកគាត់បើសិនជាអាចមានលទ្ធភាពយើងក៏លេខមកតំបន់ដែលយើងរស់នៅវិញមិនបាច់ទៅកលេចនៅឆ្ងាយពេកទេយើងកលេចមកតំបន់យើងថាតើយើងអាចធ្វើអីដើម្បីឲ្យប្រជាជនដែលគាត់រស់នៅតំបន់ដែលគាត់ក៏បានរស់នៅពីតូចហ្នឹងវាប្រសើរជាងមុនតើយើងអាចផ្ដល់អីបានដើម្បីឲ្យអ្នករស់នៅហ្នឹងគាត់លេងដើរតាមវិធីសាស្ត្រដែលយើងដើរពីមុនពិបាកហត់អី